បាទសូមអញ្ញាតគោរពជំរាបសួរទៅកាន់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាដែលចូលចិត្តតាមដានទស្សនានៃការឲ្យតម្រូវឆ្នោតខ្មែរប្រចាំថ្ងៃសូមស្វាគមន៍ពុកម៉ែបងប្អូនសាជាថ្មីមកកាន់ Channel ក៏ដូចជា Page ឆ្នោតដឹងហើយពីរទៀតហើយបាទជាថ្ងៃនេះផងដែរត្រូវនៅថ្ងៃទី16ខែ8ឆ្នាំ2026ហើយមានក៏មានជាមួយតម្រុយលេខល្អៗសម្រាប់មកចែកជូនពុកម៉ែបងប្អូនយើងផងដែរបាទហើយស្រាប់តម្រុយដែលមានការពីម្សិលមិញពុកម៉ែបងប្អូនយើងបាទចំពោះលេខតូចយើងបានចូលមកក្របហើយស្រាប់ខ្ទង់អូសយើងបានចូលទាំងពីរខ្ទង់តែម្ដងហើយស្រាប់លេខធំកាលពីម្សិលមិញអាចបានចូលទេពុកម៉ែបងប្អូនយើងបាទចឹងមុននឹងឈានទៅដល់ការចែកជូននៅតម្រុយថ្ងៃថ្មីឲ្យមានក៏សូមចិត្តពុកម៉ែបងប្អូនយើងទាំងអស់គ្នាដែលកំពុងតាមដានទស្សនាបាទកុំភ្លេចជួយចុចឲ្យមេដៃនិងចុចជាវនៅលើ Channel របស់មានម្នាក់មួយម្នាក់មួយផងបាទសម្រាប់ពុកម៉ែបងប្អូនយើងដែលកំពុងតាមដាននៅលើ Page បាទកុំភ្លេចជួយ Share និងចុច Follow ឲ្យមានម្នាក់មួយម្នាក់មួយផងបាទចឹងកុំឲ្យពុកម៉ែបងប្អូនរងចាំយូរបាទយើងទៅមើលជាមួយតម្រុយថ្ងៃថ្មីទាំងអស់គ្នាបាទចឹងសម្រាប់ថ្ងៃថ្មីនេះផងដែរបាទចំពោះលេខតូចឲ្យមានឲ្យលេងនៅលេខ46 15 68និង76បាទសម្រាប់លេខធំបាទឲ្យមានឲ្យពីរគ្រាប់ដូចរដងទេបាទអញ្ចឹងឲ្យមានឲ្យលេងនៅខ្ទង់375និង058បាទចឹងសម្រាប់ពុកម៉ែបងប្អូនយើងដែលបានយកតម្រុយរបស់មានយកផ្សងសំណាងបាទឲ្យមានបញ្ជាក់ឲ្យបញ្ជាក់ទៀតបាទកុំភ្លេចគុណត្រឡប់ឬមួយកន្លងម្លេចចុះម្លេចផងពុកម៉ែបងប្អូនយើងទាំងគ្នាបាទចឹងសម្រាប់ខ្ទង់អូសនៅថ្ងៃថ្មីនេះផងដែរបាទឲ្យមានឲ្យអូសលេងនៅខ្ទង់ខ្សែនិងខ្ទង់ចិត្តបាទចឹងសម្រាប់ពុកម៉ែបងប្អូនយើងដែលស្រឡាញ់ពេញចិត្តអាចយកទៅផ្សងសំណាងបានបាទឲ្យមានក៏សង្ឃឹមថាពុកម៉ែបងប្អូនយើងទាំងគ្នាស្រឡាញ់និងពេញចិត្តតម្រុយរបស់មាននឹងបានយកទៅផ្សងសំណាងគ្រប់គ្រប់គ្នាតែម្ដងបាទចឹងការអធិប្បាយនៃការឲ្យតម្រុយរបស់ admin ថ្ងៃនេះក៏បានឈានមកដល់ទីបញ្ចប់ហើយ admin ក៏សូមអរគុណទៅដល់ពុកម៉ែបងប្អូនយើងទាំងគ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃមកទស្សនានៃការឲ្យតម្រុយរបស់ admin ចឹង admin ក៏សូមជូនពរហេងហេងសំណាងល្អគ្រប់គ្រប់គ្នាតែម្ដងបាទបានចូលទាំងអស់គ្នាតែម្ដងបងប្អូនយើងចឹងជួបគ្នាជាមួយមានម្ដងទៀតនៅថ្ងៃស្អែកតាមពេលវេលានៅម៉ោងដដែលបាទ admin សូមអរគុណនិងសូមគោរពលា។